Ok, chụp rệp xua bóng ổn tỏ khía. Ngày nay nhưng xôm lực dọc nơi chụp nạch vầy cò muối đài mình một tha verb to be và verb to be pra nơi con present tense. Ok, verb to be dương miền bay và verb to be dương cứ miền bị bay nơi con present tense và dương cứ miền am is nâng am is nâng ok ពាក្យទាំង3នេះគឺយើងអាចបកប្រែបានថាគឺជាបាទគឺជាអូខេបងប្អូនអាចមានយើងអាចមាន note បាទសិភៅយើងកត់ទុកដើរទៅអូខេ verb to be របស់យើងគឺមានពាក្យថា am is និង are ហើយយើងប្រែថាគឺជាបាទប្រែថាគឺជាហើយ am is are នេះគឺ am is are នេះគឺយើងប្រើប្រាស់ទៅតាមប្រធានផ្សេងគ្នាយើងមិនប្រើចូលគ្នាទេបាទខ្ញុំដាក់ថា use with the subject pronouns subject pronoun របស់យើងគឺមាន7 subject pronoun របស់យើងធ្លាប់រៀនហើយគឺមាន7បាទ subject pronoun គឺមាន7គឺមានពាក្យស្អីគេខ្លះ7បងប្អូនមាន7ណាអូខេអាហ្នឹងគឺផ្ដោតទៅលើ subject pronoun គឺយើងមាន I បាទ I អញ្ចឹង I នេះគឺយើងប្រើបានជាមួយនឹង am ឬក៏ am យើងប្រើជាមួយនឹង I បាទទៅជា I am អូខេ I am ឧទាហរណ៍កន្លែងនេះគឺ I am a student I am a student បាទបប្រែគឺខ្ញុំគឺជាសិស្សម្នាក់ I am a student គឺខ្ញុំជាសិស្សម្នាក់ចុះចំពោះ is វិញតើ is ប្រើជាមួយអ្វីខ្លះបាទ is ប្រើជាមួយប្រធានអីគេខ្លះយើងមើលនេះគឺ is យើងអាចប្រើជាមួយនឹងប្រធាន he she ឬក៏ it it he she it យើងប្រើជាមួយ is មានន័យថា he is she is ឬក៏ it is តែពេលកន្លែងនេះបើសិនជាយើងនិយាយវាអានឲ្យលឿនទៅគឺទៅជា it is okay it is example he is a boy he is a boy បងប្អូនអាចប្រែបានទេកន្លែងហ្នឹងបកប្រែបានខ្លួនឯងហ្នឹងគឺ he is a boy គាត់គឺជាក្មេងប្រុសម្នាក់បាទគាត់គឺជាក្មេងប្រុសម្នាក់ខ្ញុំអត់សរសេរវាជាភាសាខ្មែរទេបងប្អូនអាចសរសេរដោយខ្លួនឯង he is a boy ណា she is a girl បាទ she is a girl អញ្ចឹងកន្លែងនេះគឺប្រែថានាងគឺជាក្មេងស្រីម្នាក់បាទងាយនាងគឺជាក្មេងស្រីម្នាក់មួយទៀតគឺ it is a cat ឬក៏ it is a cat វាគឺជាសត្វឆ្មាមួយក្បាលយើងប្រែទៅតាមន័យរបស់វាគឺវាគឺជាសត្វឆ្មាមួយក្បាលអរគុណច្រើនឥឡូវយើងបន្តមកក្រោយទៀតបាទឥឡូវយើងមើលកន្លែងមកកាន់មើលពាក្យថា are ណា are តើ are ប្រើជាមួយនឹងអីគេខ្លះណាប្រើជាមួយនឹងប្រធានអីគេខ្លះ are នេះក៏យើងប្រើបានជាមួយនឹងប្រធាន3ដែរបាទគឺ you we and they you we and they you we they ប្រើជាមួយ are មានន័យថា you are we are and they are example they are factory workers ទាំងអស់គ្នាស្គាល់ពាក្យថា factory workers នេះទេ factory worker នេះគឺយើងបកប្រែថាកម្មកររោងចក្របាទកម្មកររោងចក្រ factory worker កម្មកររោងចក្រអញ្ចឹង worker នេះកម្មករ factory នេះគឺរោងចក្ររោងចក្រនេះគឺអត់សំដៅទៅលើរោងចក្រថាកាត់ដេរមួយទេបើកម្មករកាត់ដេរយើងប្រើពាក្យ garment workers អានេះគឺ factory worker គឺផ្ដោតទៅលើកម្មកររោងចក្រអាចនឹងកម្មកររោងចក្រផលិតស្បែកជើងផលិតអីផ្សេងៗចឹងទៅនេះគឺ factory workers អូខេពួកគេគឺជាកម្មកររោងចក្របាទ we are students ចឹង we are students នេះគឺគេថាពួកយើងគឺជាសិស្សណាពួកយើងទាំងអស់គ្នាជាសិស្សអូខេyou are a girl បងប្អូនទាំងអស់គ្នាចំណាំមើលកន្លែងនេះណា you យើងពាក្យថា you នេះគឺ
vì chia bộ rắc tí pi bây giờ vậy gì cái này mới cứ bộ rắc tí pi vì miền ai và chân nát hay nắng bộ rắc tí pi hụ và chân nát ta ai và chân nát giờ mất hụ và chân nát như vậy bà sân gì khi nhom vậy tha you are good bạn anh ấy cứ sầm đáo từ lư khi nhom như vậy chụp bố mình luôn mà nẹt nè nhom vậy từ cạnh nẹt tái nẹt ní sầm đáo từ lư ta mình ai đi you are a girl nó singular nào tại bà sân chỉ khi nhom vậy tha you are bad guys ní cứ mình nó cọ bad guys you are bad guys chẳng you are cái lại ní khi nhom sầm đáo từ lư mình luôn từ nẹt mình tái nẹt ní cứ chấm nônวิชาnó chấm nônวิชาเดี๋ยวยมใหญ่ในการเนี่ยตัวคือไทย you are good students ใช่ไหมในไทยเนี่ยถึงออกนี่คือชื่อสระอแบบคือชื่อสระออันนั้นคือ plural เนี่ย plural nouns อยู่การกลายนั้น plural ให้นั้น singular วิมีลักษณะปีเสียงในกลายนั้นการประปราย you แบบเจ้าชมพูการประปรายจมูกหนึ่งis ให้หนึ่ง are dương anh dạy từ lời em tí cả ra xem tiết đầu tiên được person bà kia admin đặc biệt tha he she it bật thiên bảo vía về club dục được club chặt đam lắng admin bị he she it đi hay có you with they đi bên tái vía từ xe từ chiên niêm ấy mùi xem ta từng óc nia thôi giang mạch từng óc nia đặc em is có a trời nên chẳng khi nhâm trong bằng hai nhóm ôn từng óc nia mùi tiết hai từng óc nia thaการkhiอดปลาคืนกับเทียนวิอดเน้นคืน he she it คือ you with they ที่ตอนนี้อาจจะนำมาเปลี่ยนท่าsingular noun singular noun หรือก็ singular noun หรือก็non count noun หรือก็ยังไงได้ uncountable noun ยังปลายจมูก is ได้thì tiêu ra ở lấy dương vậy thành năn khao nào nắn khao nào nhưng score năn khao nào chúng ta sẽ chọn cái chẳng cần tí khao nào sorry năn khao nào cứ chợ thá dương prai cho mùi is đây prai cho mùi is đây lấy nhau một tí họ ở ok nhau một tí họ ở cứ sorry tiếp nhầm vậy tha the water và cái lại những cái verb is the water is hot okay the water is hot check chạy tha mày chạy tha water trên niệm đại dương rồi mình bàn thì the water is hot check water này cái trên niệm rồi mình bàn thì cái anh tha năn khao nào rồi có uncountable noun cái này những cái anh chẳng bạn cái tí pi cho bờ sơn chỉ kỳ về tha lấy cho bờ sơn kỳ admin đã tha he she đôi khi hay cái đại về tha the cat lấy dùng sự việc the cat hay cái này những cái time as the cat ta bom ôn tập nghĩa đặt cái này nó bị a cứ dương vô is ឬក៏ ai ដាក់កន្លែងហ្នឹងចេះយើងមើលពី the cat កន្លែងនេះកាលណាសរសេរមានអក្សរ i ចេះមានន័យថាវាជាពហុវចនៈអញ្ចឹងមកពហុវចនៈយើងប្រើវាជាមួយនឹង are the cats are yellow ឆ្មាគឺអីឆ្មាគឺពណ៌លឿង yellow អូខេអញ្ចឹងយើងចំណាំកន្លែងហ្នឹងសំទោសកន្លែងនេះគឺ singular noun បើជាមួយ is តែកន្លែងនេះខ្ញុំត្រូវដាក់ថាấy plural noun plural noun sorry plural noun cái này nếu mà plural noun mình sẽ xem một 400 plural noun okay plural nouns យើងបូកជាមួយនឹងបូកជាមួយនឹង a ហើយនេះជាឧទាហរណ៍របស់វាបូកជាមួយនឹង a នេះជាឧទាហរណ៍ខ្ញុំអាចទៅសេបានបាទ the cats are yellow វិញនេះគឺ the cats are yellow វិញនេះគឺplural noun ជា plural noun គឺយើងបូកជាមួយនឹង a យើងប្រើជាមួយនឹង a ហើយកន្លែងនេះ singular noun ឬក៏ non count noun នេះ
គឺយើងប្រើជាមួយនឹង is កន្លែងនេះខ្ញុំសេលេខបូក is អូខេចុះឧទាហរណ៍នេះបងប្អូនឃើញកន្លែងនេះហើយគឺ the cats are yellow the cats are yellow អូខេមានប៉ុណ្ណឹងហើយអានេះទាំងអស់នេះគឺសុទ្ធតែជាការប្រើប្រាស់ verb to be ក្នុង present tense ហើយប្រើនៅក្នុងប្រយោគស្របណាយើងអត់ទាន់បានរៀនអំពីប្រយោគបដិសេធទេបដិសេធនឹងសំណួរប្រហែលជាវីដេអូក្រោយបាទហើយអូខេបងប្អូនទាំងអស់គ្នាកន្លែងនេះគឺ exercise បងប្អូនអាចកត់វាដើម្បីអនុវត្តនៅកិច្ចការដែលយើងបានរៀនហើយអូខេខ្ញុំមានពាក្យដូចជា exercise យើងមានចំនួនតែ6ទេបាទទី6ទេអញ្ចឹងដើម្បីដាក់ m is r ទៅវាកន្លែងនេះគឺខ្ញុំទៅសេថា complete the sentences with the verb to be with the verb to be បាទបំពេញប្រយោគខាងក្រោមជាមួយនឹង verb to be អញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បីបំពេញត្រូវយើងត្រូវមើលអីមើលប្រធានរបស់វាណា subject យើងមើល subject ហើយយើងបំពេញឲ្យត្រូវមកអូខេអរគុណច្រើនសម្រាប់ការយកចិត្តទុកដាក់តាមដានទស្សនាហើយបងប្អូនទាំងអស់គ្នាសូមជួយចុច share បាទហើយនឹង subscribe ទៅលើ page របស់ខ្ញុំដើម្បីចែកចាយព័ត៌មានទាំងអស់នេះទៅកាន់បងប្អូនឬក៏មិត្តភ័ក្តិយើងដទៃទៀតដែលចង់រៀនភាសាអង់គ្លេសដែលចាប់ផ្ដើមពីចំណុចដំបូងបាទចំណុចដំបូងនៃភាសាអង់គ្លេសយើងវេយ្យាករណ៍យើងចាប់ផ្ដើមរៀនពីចំណុចដំបូងទើបយើងអាចយល់ពីអ្វីដែលលំបាកនៅពេលខាងក្រោយទៀតបាទសូមអរគុណច្រើនបាទសូមជម្រាបលា